គឺជាដៃគូដងបើស្មើមួយរូបតានតាំងមួយរូបនៅក្នុងការពុះសាយបាត់តែដោយប្រកាសពេលហ្នឹងឥឡូវនេះបើសិនជាជួបគ្នាមួយឡាយយុទ្ធនាម្ដងទៀតគិតថាអាចយ៉ាងម៉េចដែរមើលអត់ទាន់ហ៊ាននិយាយបានទេថាយើងវាវ័យកាន់តែច្រើនដែរហើយកម្លាំងកាន់តែឆេតិចហើយអូនឡាយត្រាគាត់នៅក្មេងហើយកម្លាំងកំពុងឡើងគាត់កំពុងមានសមត្ថភាពអញ្ចឹងយើងអត់ទាន់និយាយថាម៉េចទេតែបើសិនជាជួបគ្នាក៏ពិបាកនិយាយថាអ្នកណាឈ្នះអ្នកណាចាញ់ទៅថាយើងគាត់ចាញ់ពីប៉ាយើងជាងទៀតជាងបន្តិចហើយនឹងចាញ់កម្លាំងតិចក៏ប៉ុន្តែបើនិយាយពីក្តីសង្ឃឹមអាចនិយាយបានថា50 50អីឬក៏50 50តែបើធៀបជាមួយនឹងពេលមុនយើងអាចផាត់ទាំងស្រកក្តីសង្ឃឹមជាមួយឬក៏ប្រហែលតែមុនដែរក្តីសង្ឃឹមខ្ញុំនិយាយចាំទៅចំពោះខ្ញុំអត់ដែរថាទំនុកចិត្តគឺអត់មានដែរបាក់ចិត្តកាត់សម្រាប់ខ្លួនឯងគឺថាខ្លួនក្តីសង្ឃឹមសម្រាប់ខ្លួនឯងគឺថាខ្លួនឯងធ្វើបានប្រមាណយកប៉ុណ្ណឹងអត់ដែរបាក់ចិត្តខ្លួនឯងប៉ុន្តែមានមើលឃើញពីចំណុចល្អបងឡាយត្រាដែរគឺថាអាវុធដ៏ល្អបងគាត់ដែរអាវុធល្អបងឡាយត្រាគឺជាគុំឲ្យនឹងកាយលឿននេះក៏មិនគាត់ធ្ងន់ដែរអាវុធគាត់ចេញធ្ងន់ប៉ុន្តែគាត់រៀងយឺតដែរមិនសូវយឺតតែគិតក្នុងចិត្តថាពេលណាមួយនឹងជួបឡើយយកតាមមកទៀតក្នុងការប្រកួតបធំណាមួយអត់ដែរគិតទេបងអត់ដែរគិតទេប៉ុន្តែបើជួបអាហ្នឹងធ្វើម៉េចបើសិនជាគេតម្រូវឲ្យកម្មវិធីប្រកួតហើយកម្មវិធីធំហ្នឹងយើងធ្វើម៉េចអាហ្នឹងវាអមនាជិះបានហើយបងសួរមួយទៀតតើតើនឹងការប្រកួតក្រៅស្រុកវិញហើយកាលគាត់លោកយើងចេញទៅកម្មវិធីល្បីល្បីច្រើនយកទៅ One Championship អីផងខ្លួនឯងដែរមានអារម្មណ៍ចង់ទៅប្រកួតការប្រកួតហ្នឹងទេចង់ដែរបងចង់បង្ហាញសមត្ថភាពថាមិនដែរមានឱកាសចេញទៅបង្ហាញសមត្ថភាពអញ្ចឹងក៏ទៅបង្ហាញសមត្ថភាពដូចជាធ្លាប់ទៅចិនអីហ្នឹងមិនទទួលបានលទ្ធផលតែកម្មវិធីដូចជាកម្មវិធីវាមិនទៅជាធំធំអីគេចាប់អារម្មណ៍អញ្ចឹងបងតែបន្ទោ One ចង់នឹងចិត្តចង់បងចង់ទី1តម្លៃខ្លួនខ្ពស់ទី2គឺគេស្គាល់ច្រើនបងឲ្យឈ្នះកម្មវិធីហ្នឹងគឺស្គាល់ច្រើនបងស្គាល់ស្គាល់លំដាប់ខ្ពស់ហ្នឹងបាទលំដាប់បងអន្តរជាតិបាទអូខេបងអរគុណច្រើនបងអរគុណ